វាគឺជាការតស៊ូមួយអស់រយៈពេល30ឆ្នាំមកហើយដែលជាអតីតមេភូមិបានឡៅនឿលោកប៊ូយ៉ុងចិត្តមនីបានលើកទឹកចិត្តដល់ប្រជាជននៅក្នុងភូមិរបស់លោកនិងភូមិជិតខាងដទៃទៀតឲ្យក្រោកឈរឡើងប្រឆាំងនឹងសកម្មភាពរត់ពន្ធឈើខុសច្បាប់ហើយរក្សាបានមកវិញនៅព្រៃឈើដែលមាននៅលើផ្ទៃដីចំនួន1076ហិកតាលោកប៊ូយ៉ុងចិត្តមនីបានបញ្ជាក់ថាលទ្ធផលដែលពួកគេបានប្រថុយប្រឋានជីវិតនេះបានជួយលុបបំបាត់គ្រោះរាំងស្ងួតនិងអនុញ្ញាតឲ្យពួកគេបានផ្ដល់នូវធនធានដ៏មានតម្លៃពីព្រៃឈើដល់កូនចៅចំនួនក្រោយរបស់ពួកគេផងដែរនៅក្នុងបទសម្ភាសន៍ជាមួយសារព័ត៌មាន A24 លោកប៊ូយ៉ុងចិត្តមនីដែលជាអតីតមេភូមិបានឡៅនឿ4ស្រុកសងខេត្តប្រែថ្លៃថាអូតកននេះថឹងកັບអូការពីអតីតកាលយើងត្រូវតែប្រថុយប្រឋានជីវិតរបស់យើងដើម្បីកិច្ចការងារនេះពីដំបូងឡើយយើងត្រូវធ្វើសកម្មភាពគ្រោះថ្នាក់មួយចំនួនដូចជាការដកហូតច្រវាក់និងវត្ថុផ្សេងៗនៅពេលដែលមានករណីនរណាម្នាក់ដាក់អន្ទាក់ចាប់សត្វដំរីយើងបានតស៊ូយ៉ាងខ្លាំងលើការងារនេះនៅពេលនេះដែរយើងក៏បានស្នើសុំការគ្រប់គ្រងពីអនុរាជដែលឈរជើងនៅទីនោះយើងបានសុំពួកគេឲ្យជួយដល់យើងមេភូមិបានលន់នូមូ4បច្ចុប្បន្នលោកស្រីកញ្ញាសេងកែវបានដឹងផងដែរថាមានបានរៃហួយណាចោលក៏បានតពូនក៏តរចន់ថឹងខេតមេសាយមានភូមិមួយចំនួនដូចជាភូមិហួរៃតៅពូននិងមេសាយក្នុងស្រុករងខ្វាងដែលជាភូមិជិតខាងរបស់យើងបានចូលរួមក្នុងកិច្ចការពីព្រៃឈើបញ្ហាចម្បងនៅពេលបច្ចុប្បន្ននេះគឺភ្លើងឆេះព្រៃដែលកើតឡើងដោយសារតែកង្វះថវិកាម្យ៉ាងវិញទៀតយើងក៏មិនអាចតាមដានមើលព្រៃឈើទំហំ1076ហិកតាទាំងស្រុងបានផងដែរតំបន់ខ្លះស្ថិតនៅក្នុងព្រៃជ្រៅខណៈដែលយើងអាចឃ្លាំមើលបានតែតំបន់ទាំងឡាយណាដែលនៅជិតភូមិឬយើងអាចចូលទៅដល់បានតែប៉ុណ្ណោះអាចោលក៏លបលបប៉ាទីខោធឹងទៅអានចោលោកឆាត់សូរិយាដែលបានចូលរួមសកម្មភាពតស៊ូជាមួយលោកប៊ូយ៉ុងចិត្តមនីតាំងពីដំបូងមកបានលើកឡើងថាអ្វីៗអាចទៅបានព្រោះពួកគេទទួលបានការគ្រប់គ្រងនិងការសហការជាច្រើនពីសហគមន៍ផលវងໄຟប៉ាធ្វើណែវកាន់ໄຟប្រសិនបើយើងទទួលបានកិច្ចសហប្រតិបត្តិការឬការគ្រប់គ្រងពីអ្នកភូមិនិងសហគមន៍នោះអ្វីៗនឹងកាន់តែងាយស្រួលទាំងក្នុងអំឡុងពេលដែលយើងទប់ស្កាត់សកម្មភាពរត់ពន្ធលើឈើខុសច្បាប់ផងដែរមនុស្សគ្រប់គ្នាស្រឡាញ់អាយុជីវិតរបស់គេប៉ុន្តែដោយសារមានការគាំទ្រនិងការលើកទឹកចិត្តពីអ្នកភូមិនិងយុវជនដែលមានការតស៊ូជាមួយយើងអ្វីដែលពិបាកបំផុតបានប្រែក្លាយទៅជាអ្វីដែលងាយស្រួលក្នុងការដោះស្រាយគេគិតបញ្ញាទីសុទ្ធມັນក៏ជាសិ่งที่ง่ายนะเป็นสิ่งที่ผมนี่នៅក្នុងជីវិតរបស់ខ្ញុំនេះគឺជាអ្វីដែលខ្ញុំមានមោទនភាពបំផុតចំពោះអ្វីដែលខ្ញុំបានធ្វើដើម្បីប្រៃឈើយើងអាចមើលឃើញពីអត្ថប្រយោជន៍ដ៏មានតម្លៃដែលយើងនឹងបន្សល់ទុកឲ្យកូនចៅជំនាន់ក្រោយរបស់យើងបច្ចុប្បន្ននេះអ្នកភូមិជាច្រើនដែលជាបណ្ដាញរបស់យើងបានយកវិធីសាស្ត្ររបស់យើងទៅអនុវត្តក្នុងសហគមន៍របស់ពួកគេយើងក៏ទទួលបានពីរង្វាន់និងទទួលស្គាល់ពីអភិបាលនានាថាជាគំរូដ៏ល្អមួយនៅទូទាំងប្រទេសផងដែរគូបញ្ជាក់ថាប្រិយសហគមន៍បានឡៅនឿបានការពារប្រិយឈើរហូតដល់1076ហិកតាស្មើនឹង4352លានម៉ែត្រការ៉េដែលបានទទួលពានរង្វាន់ថ្នាក់ជាតិជាច្រើនរួមទាំងពានរង្វាន់ Green Crop Award ផងដែរអស់រយៈពេលជាង10ឆ្នាំមកហើយដែលប្រិយឈើសហគមន៍នេះបានក្លាយជាគំរូសម្រាប់ភូមិជាច្រើនដទៃទៀតក្នុងការចាប់ផ្ដើមការពារប្រិយឈើរបស់ពួកគេ